ត្រជាក់ខ្យល់ធ្លាក់ពីជើងនារីភូមិយើងប្រែមុខមាត់មីអង្គវត្តសិទ្ធនាមជាស្ត្រីតែល្អប្រពៃនេះក៏សាងរត់ថាអូនរីករាយណាស់ណាមកចាំចិនដាមានច្បាប់មានត្រាចែកពីសត្វត្រីឲ្យមានសឹកស្មើនិងប្រុងដតីនៅគ្រប់វិស័យនៅក្នុងសង្គមដោយសារវ៉ាស្រីពេញវ័យធំរូបរាងសែនសមគប់នឹងនេត្រាស្លៀកគោលធំមួងអើបាក់មានផ្កាតើស្រុកជីវ៉ាទៅណាមានមុំអូនទៅបោះឆ្នោតក្រុមព្រឹកសាខុំស្រីខ្មែរជួបជុំឈរឈ្មោះប្រងព្រៀនចូលរួមចំណាយជួយកសាងស្រីពេញវ័យធំរូបរាងបានសមគប់នឹងនេត្រាស្លៀកគោលផមួងអើបាក់មានផ្កាតើត្រង់ជីវ៉ាទៅណាមានមុំអូនទៅបោះឆ្នោតក្រុមព្រឹកសាខុំស្រីខ្មែរជួបជុំឈរឈ្មោះប្រងព្រៀនចូលរួមចំណាយជួយកសាងត្រជាក់ខ្យល់ធ្លាក់ពីជើងនារីភូមិយើងប្រែមុខមាត់មីអង្គវត្តសិទ្ធនាមជាស្ត្រីតែល្អប្រពៃនេះក៏សាងរត់ថាអូនរីករាយណាស់ណាមកចាំចិនដាមានច្បាប់មានត្រាចែកពីសត្វត្រីឲ្យមានសឹកស្មើឆ្នាំនេះឆ្នាំថ្មីស្រីពេញវ័យធំរូបរាងសែនសមគប់នឹងនេត្រាស្លៀកគោលផមួងអើបាក់មានផ្កាតើស្រុ
កជីវ៉ាទៅណាមៀងមុំអូនទៅបោះឆ្នោតក្រុមព្រឹកសាខុំស្ត្រីខ្មែរជួបជុំឈរឈ្មោះប្រងព្រៀនចូលរួមចំណាយជួយកសាងធាតមិនឲ្យឃ្លៀងឃ្លាតប្រជាធិបតេយ្យអើយសារវ៉ាន់សំឡេងសង្គមស៊ីវិលគឺជាការផ្សាយរបស់គណៈកម្មាធិការខុងហ្វ្រែលសហការជាមួយអង្គការសមាគមមិនមែនរដ្ឋាភិបាលមួយចំនួននៅក្នុងព្រះរាជាណាចក្រកម្ពុជាសំឡេងសង្គមស៊ីវិលមានគោលបំណងប្រមូលផ្តុំមតិយោបល់ទស្សនៈការវិភាគការសង្កេតឃ្លាំមើលនឹងផ្ដល់ព័ត៌មាននានាក្នុងការចូលរួមស្ថាបនាសង្គមជំនោត្រជាខ្យល់ធ្លាក់ពីជើងស្ត្រីអាចធ្វើបានតែល្អប្រពៃណីក៏ថារត់ពីថាអូនទីគ្រីណាំណាមកដល់ចិនដាមានច្បាប់មានត្រាចៃទីសត្វត្រីឲ្យមានសិទ្ធិស្មើការបោះឆ្នោតជ្រើសតាំងតំណាងរាន ីតិកាលទី6នេះយើងខ្ញុំជាស្ត្រីស្នើឲ្យមានយុទ្ធនាការជាប្រចាំក្នុងការលុបបំបាត់ការរំលោភសិទ្ធិសន្តិវៈមកលើស្ត្រីក្មេងស្រីកុមារីនិងទារិកានៅប្រទេសកម្ពុជាទៅក្នុងកម្មវិធីនយោបាយរបស់គណៈបកនីមួយនីមួយរដ្ឋាភិបាលអ្នកជាប់ឆ្នោតត្រូវធ្វើសកម្មភាពឲ្យបានខ្លាំងក្លាដើម្បីដោះស្រាយអំពីបញ្ហានេះឲ្យមានប្រសិទ្ធភាពតាមរយៈការដាក់ទោសទណ្ឌជនល្មើសឲ្យបានតឹងរឹងដោយគ្មានការសម្របសម្រួលអ្វីទាំងអស់ធានាឲ្យបាននូវសុវត្ថិភាពគ្រប់ពេលវេលានិងគ្រប់ទីកន្លែងក្នុងការធ្វើដំណើររបស់ស្ត្រីក្មេងស្រីនិងកុមារីពង្រឹងឡើងវិញនូវតម្លៃសិលធម៌ផ្ទាល់ខ្លួនរបស់បុរសក្មេងប្រុសនិងអប់រំបុរសអំពីការរួមភេទដោយមានការយល់ព្រមពីដៃគូនិយាយរិះគន់ជាសាធារណៈឬធ្វើបហិការលើទំនិញដែលតាក់ទងនឹងការរំលោភសិទ្ធិសន្តិវៈបញ្ឈប់អំពើហិង្សា
បញ្ចប់ការរំលោភសេពសន្ថវៈផលិតដោយ Confrontលៀងហូលផងួងអាយបាក់មានកាតើត្រង់ជីវាទៅណាមៀងមុំនាងខ្ញុំអ៊ីមស៊ីវថាសូមគោរពជំរាបសួរលោកលោកស្រីនាងកញ្ញាជាទីមេត្រីចាអរុនសុស្ដីប្រិមត្តអ្នកស្ដាប់ការផ្សាយសំឡេងសង្គមស៊ីវិលជាទីនឹករលឹកហើយក៏សូមស្វាគមន៍ទៅកាន់ប្រិមត្តនៅតាមបណ្ដាញសង្គម Facebook ផងដែរដែលកំពុងតែទស្សនាការ live ផ្ទាល់របស់ Facebook Page Conference លោកអ្នកដែរអត់សូមអធិស្ឋានលោកអ្នកដែរមិនទាន់បានស្ដាប់នៅការ live របស់ Conference ទេលោកអ្នកអាចគ្រាន់តែចូលទៅក្នុង Facebook Page Conference Facebookកន្លែង search ហើយលោកអ្នកវាយ confrel c o m f o e l នោះលោកអ្នកនឹងឃើញការ live ផ្ទាល់របស់ confrel ភ្លាមៗតែម្ដងចានេះគឺជាកម្មវិធីស្ត្រីអាចធ្វើបានបានវិលមកជួបលោកលោកស្រីនិងកញ្ញាដូចដែលបានសន្យាគឺជារៀងរាល់ថ្ងៃប្រហ័សនៃសប្ដាហ៍ទី1និងសប្ដាហ៍ទី2វេលាម៉ោង 7:30 នាទីព្រឹករហូតដល់ម៉ោង 8:30 នាទីព្រឹកតាមរយៈវិទ្យុសម្បុកឃុំភ្នំពេញ FM 105 MHz ចានៅក្នុងនេះដែរកម្មវិធីមានខ្ញុំមាននាងខ្ញុំអ៊ីនស៊ីវតាជាអ្នកសម្របសម្រួលផ្ទាល់នៅក្នុងកម្មវិធីសេរីអាចធ្វើបាននេះចាប្រិមិត្តអ្នកស្ដាប់ក៏អាចលើកជាមតិយោបល់ឬជាសំណួរផ្សេងៗមកកាន់កម្មវិធីរបស់នាងខ្ញុំផងដែរតាមរយៈលេខទូរស័ព្ទ3ប្រព័ន្ធគឺ010 233 437 016 544 898 និង015 724 171ចាខាងប្រព័ន្ធការងាររបស់ពួកយើងនឹងទទួលស្វាគមន៍ដោយរីករាយចំណែកឯលោកលោកស្រីនាងកញ្ញានៅតាមបណ្ដាញសង្គម Facebook ក៏អាចចោទសួរជា comment ឬក៏ជាសំណួរផ្សេងៗតាមរយៈ comment នៅក្នុង Facebook Live ផងដែរចាកម្មវិធីស្ត្រីអាចធ្វើបាននេះគឺបានរៀបចំឡើងនៅក្នុងគោលបំណងផ្តល់ឱកាសនិងបង្កើនចំនួនស្ត្រីក្នុងការចូលរួមក្នុងវិស័យនយោបាយនិងថ្នាក់សម្រេចចិត្តដើម្បីឈានទៅរកសមភាព gender ចាក់ដោយយើងឃើញថាចំនួនស្ត្រីគឺមានជាងពាក់កណ្ដាលនៃចំនួនប្រជាជនសរុបប្រុសស្រីទូទាំងសកលលោកយ៉ាងនេះប៉ុន្តែយើងឃើញថាឱកាសរបស់ស្ត្រីក្នុងការចូលរួមក្នុងកិច្ចការងារផ្សេងៗនៅក្នុងសង្គមជាតិយើងនេះគឺមិនមានច្រើនដូចក្នុងចំនួននោះទេប៉ុន្តែផ្ទុយទៅវិញយើងឃើញថាស្ត្រីគាត់ប្រឈមនៅឧបសគ្គជាច្រើននឹងជារបាំងរារាំងពួកគាត់មិនឲ្យចូលរួមក្នុងកិច្ចការសង្គមដែរឧបសគ្គទាំងនោះមានដូចជាប្រប្រែងនៃទំនៀមទម្លាប់ការមិនមានគោលនយោបាយជាក់លាក់និងច្បាប់មួយចំនួនក្នុងការលើកស្ទួយដល់ការចូលរួមរបស់ស្ត្រីលក្ខណៈចាស់ទាំងអស់នេះគឺជាឧបសគ្គនឹងជារបាំងរារាំងដ៏ធំមួយដល់ស្ត្រីដែលធ្វើឲ្យស្ត្រីនឹងមិនពិបាកក្នុងការចូលរួមនៅក្នុងវិស័យនានានៅក្នុងសង្គមជាតិយើងនេះចាប្រិមត្តជាទីមេត្រីយើងឃើញថាអំពើនៃការរំលោភសិទ្ធិសន្តិវៈក៏ដូចជាអំពើហិង្សាទៅលើផ្លូវភេទហ្នឹងក៏ជាឧបសគ្គមួយដល់ស្ត្រីផងដែរពីព្រោះថាវាអាចធ្វើឲ្យមានផលប៉ះពាល់ជាច្រើនជាពិសេសទៅលើសតិអារម្មណ៍ក៏ដូចជារូបរាងកាយរបស់ស្ត្រីផ្ទាល់ផងដែរចាដូច្នេះហើយនៅក្នុងថ្ងៃនេះនាងខ្ញុំក៏បានលើកយកប្រធានបទមួយដែលនិយាយអំពីការដោះស្រាយទៅលើអំពើហិង្សាផ្លូវភេទនេះចង់ដឹងថាតើអំពើហិង្សាផ្លូវភេទនោះគឺជាអ្វីហើយអំពើហិង្សាផ្លូវភេទស្ថានភាពនៃអំពើហិង្សាផ្លូវភេទបច្ចុប្បន្ននេះនៅក្នុងប្រទេសកម្ពុជាយើងវាមានលក្ខណៈបែបណាដែរចាចង់ដឹងថាតើរបៀបនៃការអន្តរាគមន៍ក៏ដូចជាការដាក់ពាក្យបណ្ដឹងក្នុងពេលដែលស្ត្រីហ្នឹងស្ត្រីកុមារឬក៏កុមារីនឹងទេរិកាហ្នឹងគាត់ទទួលរងនៅអំពើហិង្សាផ្លូវភេទហ្នឹងគាត់ត្រូវដាក់ពាក្យបណ្ដឹងដោយម្ដេចចានឹងចិច្ច
គ្នាបន្ថែមទៀតទៅលើនៃការដំណោះស្រាយនៃការទៅលើអំពើហិង្សាផ្លូវភេទនេះចា៎នៅក្នុងថ្ងៃនេះដែរនឹងខ្ញុំបានអញ្ជើញវាគ្មិនមួយរូបដែលគាត់មានឈ្មោះថាលោកស្រីសិនសវនដែលជាមេធាវីតំណាងឲ្យដើមបណ្ដឹងនៅសាលាក្តីខ្មែរក្រហមចា៎ដោយសារតែខណៈនេះមេវាគ្មិនបានអញ្ជើញមកដល់បន្ទប់ផ្សាយហើយនឹងខ្ញុំក៏សូមស្វាគមន៍ទៅដល់គាត់តែម្ដងចា៎ជម្រាបសួរលោកស្រីចា៎ជម្រាបសួរចា៎ចា៎លោកស្រីសុខទុក្ខយ៉ាងណាដែរចាសុខទុក្ខធម្មតាថ្ងៃហ្នឹងចាមកមានញឹកច្រើនទេនៅក្នុងកិច្ចការរបស់លោកស្រីផ្ទាល់ចាចាមកមានញឹកច្រើនដែរចានៅតាមតុលាការខេត្តក្រុងចាហើយនឹងនៅតុលាការសាលាក្តីខ្មែរក្រហមដែរចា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 អរគុណច្រើនលោកស្រីចាដូច្នេះដើម្បីកុំឲ្យខាតពេលវេលាយូរនាងខ្ញុំនឹងឈានចូលទៅកាន់សំណួរក៏ដូចជាកិច្ចពិភាក្សានៅក្នុងកម្មវិធីតែម្ដងចាចាតើលោកស្រីអាចជួយបញ្យលខ្លីៗបានទេថាតើអង្គើហឹងសាផ្លូវភេទហ្នឹងវាមានន័យដូចម្ដេចដែរចាចាអរគុណចាចាអង្គើហឹងសាផ្លូវភេទគឺជាការរំលោភបំពានដោយចេតនាចាឬការបង្ខិតបង្ខំផ្លូវកាយផ្លូវចិត្តនិងផ្លូវភេទចាដោយរួមបញ្ចូលទាំងការចេប្រមាថមាក់ងាយនិងការគំរាមកំហែងផងដែរនិងការរំលោភបំពានខាងផ្នែកជីវភាពសេដ្ឋកិច្ចក្នុងគ្រួសារចាអញ្ចឹងអីបានន័យថាការរំលោភអីរំលោភអីបំពានអីផ្លូវភេទហ្នឹងគឺយើងឃើញថាវាមាន4ចំណុចចាមិនមែនតែគ្រាន់តែជាការរំលោភបំពានពាក់ព័ន្ធនឹងផ្លូវភេទផ្លូវកាយប៉ុណ្ណឹងទេវាមានផ្លូវភេទផ្លូវកាយផ្លូវអីសេដ្ឋកិច្ចចានិងផ្លូវចិត្តចាចាសូមអរគុណចាឃើញថាប្រហែលជាប្រិមត្តគាត់អាចយល់ច្រឡំណាថារំលោភអំពើហិង្សាផ្លូវភេទផាយជាទៅលើទៅផ្លូវភេទទេប៉ុន្តែមិនមែនទេប្រិមិត្តគឺអំពើហិង្សាទៅលើផ្លូវភេទនេះវាមានអំពើហិង្សាទៅលើផ្លូវកាយអំពើហិង្សាទៅលើផ្លូវចិត្តក៏ដូចជាអំពើហិង្សាទៅលើផ្លូវសេដ្ឋកិច្ចរបស់ស្ត្រីផងដែរចាចាលោកស្រីបន្តទៅទៀតនេះលោកស្រីតើមើលឃើញយ៉ាងណាដែរយល់ឃើញយ៉ាងណាដែរចំពោះស្ថានភាពនៃអំពើហិង្សាផ្លូវភេទនៅក្នុងប្រទេសកម្ពុជាយើងបច្ចុប្បន្ននេះចាសូមអរគុណចាបច្ចុប្បន្នហ្នឹងយើងឃើញថាអំពើហិង្សាផ្លូវភេទហើយយើងឃើញថាមានការថយចុះជាងមុនប៉ុន្តែយើងគិតពីដើមឆ្នាំហើយ2000ចាដើមឆ្នាំ2000រហូតដល់2016យើងឃើញថាដូចថាមានការកើនឡើងដល់2016មកដល់2017ហ្នឹងយើងឃើញ2017 2018យើងឃើញថាតាមរបាយការណ៍របស់ខាងកិច្ចការនារីយើងឃើញថាដូចជានៅថេចាវាអត់មានជាការកើនឡើងទេអាចំណុចទាំងអស់នេះបញ្ជាក់ឲ្យសមជាឲ្យឃើញថាប្រជាពលរដ្ឋយើងមួយចំនួនក៏គាត់បានយល់អំពីច្បាប់ដែរទី1ទី2ទៀតដោយថាខាងកិច្ចការនារីខាងរដ្ឋាភិបាលក៏ខាងលោកមានការសហការជាមួយខាងអាជ្ញាធរមូលដ្ឋានក៏ដូចជាការចោះពង្រឹងចាតាមមូលដ្ឋានពាក់ព័ន្ធនឹងអំពើហិង្សាផ្លូវភេទនឹងចាយ៉ាងដុតដាច់ដុតជើងបានជាអំពើហិង្សាផ្លូវភេទយើងឃើញថាហាក់ដូចជាមានខាននៅថេចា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 ពិតជាការយល់ឃើញមួយក៏ដូចជាដំណឹងមួយដែលល្អដែរសម្រាប់ស្ត្រីក៏ដូចជាប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាយើងឃើញថាអំពើហិង្សាផ្លូវភេទនេះគឺវាមិនមានភាពពុះ control ក៏ដូចជាមើលទៅខ្លាចរអាខ្លាំងពេកទេគឺវាមានភាពនៅថេអញ្ចឹងអាចនិយាយថាជាពិសេសស្ត្រីណាពួកគាត់គឺជាជនរងគ្រោះមួយដល់ច្រើនដល់ភាគធំភាគច្រើនគឺជាស្ត្រីចាអញ្ចឹងហើយគាត់មិនសូវមានភាពភ័យខ្លាចខ្លាំងទៀតទេចាចា
លោកស្រីអាចបញ្ជាក់បន្ថែមទៀតថាតើអំពើហិង្សាប្រភេទនេះវាមានបញ្ហាប្រឈមអីគេខ្លះទៅដល់ក្មេងស្រីក៏ដូចជាកុមារីនិងស្ត្រីនៅក្នុងប្រទេសកម្ពុជានេះចាអរគុណចាចំពោះអំពើហិង្សាផ្លូវភេទប្រឆាំងនឹងស្ត្រីក្មេងស្រីនិងកុមារីនេះយើងឃើញថាមានបញ្ហាប្រឈមច្រើនចាទី1ខ្ញុំលើកពាក់ព័ន្ធនឹងបញ្ហាប្រឈមចំពោះស្ត្រីណាចាបញ្ហាប្រឈមចំពោះស្ត្រីពាក់ព័ន្ធនឹងអំពើហិង្សាប្រឆាំងនឹងស្ត្រីនេះយើងឃើញថាទី1បញ្ហាប្រឈមគឺពាក់ព័ន្ធនឹងផ្លូវកាយចាផ្លូវកាយទី1ទី2ផ្លូវចិត្តទី3ផ្លូវភេទនិងទី4ពាក់ព័ន្ធនឹងផ្លូវសេដ្ឋកិច្ចរបស់ស្ត្រីនឹងចាចាហើយការអីបញ្ហាទាំងអស់ហ្នឹងឯងដែលធ្វើឲ្យស្ត្រីយើងបាត់បង់សមត្ថភាពការងារការរកប្រាក់ចំណូលចាហើយបំផ្លាញសេចក្តីទុកចិត្តរបស់ស្ត្រីទៅលើអីអ្នកដែលខ្លួនបានស្រឡាញ់ហ្នឹងហើយធ្វើឲ្យស្ត្រីយើងមានការភិតភ័យមានការភ័យខ្លាចហើយទន្ទឹមនឹងហ្នឹងដែរសុខភាពរបស់ស្ត្រីមានការទ្រុឌទ្រោមហើយរួមជាមួយនឹងជំងឺបៀតបៀនរបស់គាត់ឧទាហរណ៍បើអ្នកខ្លះទៅគាត់មានជំងឺប្រចាំកាយជំងឺអេតជំងឺអីអញ្ចឹងទៅជំងឺសង្គមជំងឺអីអញ្ចឹងចាមានការលំបាកដែរពាក់ព័ន្ធបញ្ហាអស់ហ្នឹងចាចាហើយបើពាក់ព័ន្ធនឹងផ្នែកកុមារីនឹងជាក្មេងស្រីទៅវិញយើងឃើញថាពាក់ព័ន្ធដូចគ្នានឹងស្ត្រីដែរយើងពាក់ព័ន្ធទី1គឺខាងផ្លូវកាយបើកុមារីឬក្មេងស្រីទទួលរងពាក់ព័ន្ធនឹងករណីរំលោភគឺពាក់ព័ន្ធនឹងផ្លូវកាយផ្លូវកាយផ្លូវចិត្តផ្លូវអារម្មណ៍ហើយធ្វើឲ្យក្មេងនោះនិយាយថាមានការធ្លាក់ទឹកចិត្តណាចិត្តចិត្តចាធ្លាក់ទឹកចិត្តដោយថាក្មេងហ្នឹងគាត់មិនហ៊ានធ្វើអីទាំងអស់គាត់ខ្លាចនឹងករណីហ្នឹងណាចាហើយធ្វើឲ្យការលូតលាស់ផ្នែកចម្រើនវ័យក៏មានការលូតលាស់យឺតយ៉ាវចាហើយប៉ះទង្គិចដល់សុខភាពសមត្ថភាពរបស់កុមារក្នុងការក្លាយខ្លួនទៅជាមនុស្សពេញវ័យដោយប្រកបដោយសុខភាពល្អហ្នឹងចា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 ឃើញថាបញ្ហាប្រឈមរបស់ស្ត្រីនិងកុមារតាក់ទងទៅនឹងអំពើហិង្សាផ្លូវភេទនេះគឺមានច្រើនហើយក៏វាធ្ងន់ធ្ងរផងដែរចាជាពិសេសទៅលើផ្លូវអារម្មណ៍ហើយនឹងរូបរាងកាយផ្ទាល់របស់ពួកគាត់ផងដែរចាចាអញ្ចឹងហើយដោយសារតែយើងឃើញថាមានបញ្ហាប្រឈមអញ្ចឹងបើសិនជាមានករណីរំលោភបំពាននឹងកើតឡើងតើចំពោះលោកស្រីដែលជាមេធាវីផ្ទាល់នឹងអាចរៀបរាប់បានដែរទេថាតើយើងអាចត្រូវដាក់ពាក្យបណ្ដឹងឬក៏សំណើសុំយ៉ាងដូចម្ដេចដែរទៅកាន់អាជ្ញាធរមូលដ្ឋានចាអរគុណចាសំណួរនេះជាសំណួរមួយសំខាន់ដល់ប្រជាពលរដ្ឋឬក៏ជនរងគ្រោះដែលជួបប្រទះនឹងបញ្ហាហ្នឹងចាបើមានករណីរំហិង្សាផ្លូវភេទហើយកើតឡើងគឺជនរងគ្រោះគឺគាត់អាចដាក់ពាក្យបណ្ដឹងឬក៏ជនរងគ្រោះគាត់អាចរាយការណ៍ទៅសមត្ថកិច្ចចាដូចជាអាជ្ញាធរមូលដ្ឋានហ្នឹងអាចដាក់ពាក្យបណ្ដឹងបានយើងមើលតាមមាត្រា9មាត្រា10មាត្រា11 12រហូតដល់14ចាពាក់ព័ន្ធនឹងការដាក់ពាក្យបណ្ដឹងរបស់អាជ្ញាធរមានសមត្ថកិច្ចចាអាជ្ញាធរមានសមត្ថកិច្ចតើគាត់ត្រូវធ្វើអ្វីខ្លះចំពោះជនរងគ្រោះហ្នឹងចាក្នុងមាត្រា9ចែងច្បាស់ណាស់អាជ្ញាធរមានសមត្ថកិច្ចដែលនៅចិត្តបំផុតមានកាតព្វកិច្ចអន្តរាគមន៍ជាបន្ទាន់ណាក្នុងករណីមានអំពើហិង្សាកើតឡើងបំរុងអង្គហិង្សាកើតឡើងឬក៏បំរុងនឹងកើតឡើងឃើញទេមិនចាំបាច់តែកើតឡើងទេបំរុងនឹងកើតឡើងដើម្បីទប់ស្កាត់និងការពារជនរងគ្រោះចាចាអំឡុងចូលធ្វើអន្តរាគមន៍អាជ្ញាធរមានសមត្ថកិច្ចត្រូវធ្វើកំណត់ហេតុឲ្យបានជាក់លាក់អំពីហេតុការណ៍នេះរួចរាយការណ៍ជាបន្ទាន់ទៅព្រះរាជអាជ្ញាមានសមត្ថកិច្ចណាចាគឺអាជ្ញាធរហ្នឹងគឺគាត់រៀបចំសំណុំរឿងធ្វើកំណត់ហេតុឲ្យច្បាស់លាស់ច
ចាបញ្ជូនទៅឬក៏រាយការជូនទៅប្រាជ្ញាដើម្បីប្រាជ្ញាគាត់ចេញដីកាមួយគឺដីកាខាត់ខ្លួនចាប់ខ្លួនឬក៏អីហ្នឹងរបស់គាត់ហ្នឹងចាចំណុចហ្នឹងហើយដែលថាជនរងគ្រោះហ្នឹងគឺគាត់មានសិទ្ធិហ្នឹងចាចំពោះរឿងព្រំតន់ចាព្រះរាជអាជ្ញាគាត់ជាម្ចាស់បណ្ដឹងអាជ្ញាចាទោះបីថាជនរងគ្រោះគាត់មិនបានដាក់ពាក្យបណ្ដឹងក៏ដោយអាជ្ញាធរមានសមត្ថកិច្ចដែលដឹងរឿងហេតុហ្នឹងហេតុការហ្នឹងកើតឡើងហើយឬក៏បំរុងកើតឡើងហើយអាជ្ញាធរមានសមត្ថកិច្ចនឹងត្រូវមានវិធានការចាត់ការរឿងហ្នឹងធ្វើកំណត់ហេតុបញ្ជូនទៅព្រះរាជអាជ្ញាព្រះរាជអាជ្ញាគឺគាត់កសាងសំណុំរឿងគាត់ចាគាត់បញ្ចាគាត់នឹងស៊ើបអង្កេតបន្តបន្តអញ្ចឹងក្នុងរឿងព្រំតន់ព្រះរាជអាជ្ញាគាត់ជាម្ចាស់បណ្ដឹងអាជ្ញាមិនចាំបាច់ជន់រងគ្រោះប្តឹងក៏បានដែរចាឲ្យតែមានរបាយការណ៍ពីសមត្ថកិច្ចឬក៏សមត្ថកិច្ចធ្វើរបាយការណ៍មកខាងព្រះរាជអាជ្ញាគឺព្រះរាជអាជ្ញាគាត់កសាងសំណុំរឿងចាគាត់ចោះស៊ើបអង្កេតចាប់ខ្លួនស្វែងចាប់ខ្លួនអីចឹងចាអូខេចុះក្នុងករណីថានៅក្នុងផ្ទះមួយហ្នឹងអ្នកជិតខាងគាត់ឃើញថាអស់ឪពុកហ្នឹងដូចមានបំណងចង់រំលោភកូនឬក៏រំធ្វើបាបកូនអញ្ចឹងតើអ្នកជិតខាងហ្នឹងគាត់អាចដាក់ពាក្យបណ្ដឹងទៅកាន់តុលាការឬក៏អាជ្ញាធរអីបានទេអូលោកស្រីចាចាចំពោះបញ្ហាហ្នឹងយើងឃើញថានៅស្រុកខ្មែរយើងមានការលំបាកដែរពាក់ព័ន្ធបញ្ហាហ្នឹងចាពីព្រោះអ្នកជិតខាងធម្មតាគាត់មិនហ៊ានឲ្យលូកដៃអីដល់ជ្រៅអញ្ចឹងទេណាគឺអ្នកជិតខាងគួរគាត់អាចបើគាត់មិនហ៊ានអញ្ចឹងបើអ្នកខ្លះហ៊ានអូខេអត់បញ្ហាបើអ្នកខ្លះមិនហ៊ានគាត់អាចរាយការណ៍ទៅសមត្ថកិច្ចដូចខ្ញុំបានជម្រាបអញ្ចឹងរាយការណ៍ទៅសមត្ថកិច្ចសមត្ថកិច្ចចាត្រូវតែចុះមកកន្លែងកើតហេតុហ្នឹងត្រូវតែធ្វើកំណត់ហេតុកសាងសំណុំរឿងបញ្ជូនទៅព្រះរាជអាជ្ញាដើម្បីព្រះរាជអាជ្ញាធ្វើឲ្យនៃការចាត់ប្រក័ណ្ឌឬនៃការបង្គាប់ឲ្យខាងប៉ូលីសនឹងស៊ើបអង្កេតបន្ថែមអីអញ្ចឹងទៅចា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 អញ្ចឹងឃើញថាយើងមានច្បាប់ដែលការពារទៅដល់ជនរងគ្រោះក៏ដូចជារបៀបនៃការកសាងសំណុំរឿងនៅកាអាជ្ញាធរទៅកាន់តុលាការហ្នឹងគឺមិនមែនតែជនរងគ្រោះទេដែលអាចស្នើទៅកាន់សំណុំធ្វើសំណុំរឿងទៅកាន់តុលាការនោះចាគឺជាពិសេសអាជ្ញាធរមូលដ្ឋានដែលនៅទីតាំងគាត់នោះប្រជាពលរដ្ឋនៅផ្ទាល់តែម្ដងចាចាអឺដោយសារឃើញថាយើងអាចធ្វើសំណុំរឿងក៏ដូចជាអានឹងអាចនិយាយថាជាការមួយការពារទៅដល់ជនរងគ្រោះណាអញ្ចឹងអាចនៅក្នុងច្បាប់មានចែងដូចមួយដូចទៅនៅក្នុងការការពារជនរងគ្រោះហ្នឹងចាចាដូចខ្ញុំបានជម្រាបអញ្ចឹងច្បាប់ស្ដីអំពីការតុបស្កាត់អំពើហិង្សាក្នុងគ្រួសារនិងកិច្ចការពារជនរងគ្រោះចាក្នុងនោះគឺមានមាត្រា9 10 11 12 13និង14ចាចាចែងយ៉ាងច្បាស់ដូច10មាត្រាទី9ខ្ញុំបានជម្រាបជូនហើយចានៅក្នុងច្បាប់ស្ដីពីការតុបស្កាត់អំពើហិង្សាហ្នឹងចាហើយមាត្រា10គឺគេបញ្ជាក់បន្ថែមកាន់តែច្បាស់ទៀតចាពាក់ព័ន្ធបញ្ហាហ្នឹងចាក្នុងគោលបំណងតុបស្កាត់អំពើហិង្សាក្នុងគ្រួសារនិងការពារជនរងគ្រោះមន្ត្រីនៃក្រសួងកិច្ចការនារីឃើញទេដូចខ្ញុំបានជម្រាបអញ្ចឹងហ៎កិច្ចការនារីគឺជាក្រសួងមួយដែលថាចោះជប់ដូចថាចោះជប់នឹងបញ្ហាពាក់ព័ន្ធនឹងអំពើហិង្សានៅក្នុងគ្រួសារអំពើហិង្សាផ្លូវភេទប្រឆាំងនឹងស្ត្រីកុមារីហើយនឹងក្មេងស្រីនឹងចាកិច្ចការនារីគឺធ្វើការច្រើនណាស់ពាក់ព័ន្ធបញ្ហានឹងចាចាហើយបំរើការងារនៅលើវិស័យបញ្ហាច្បាប់ហ៎ចាបញ្ហាច្បាប់នេះចាដោយទទួលនីតិសម្បទាជាមន្ត្រីនគរបាលយុតិធធឃើញទេចាខាងកិច្ចការនារីគឺគាត់ធ្វើការពាក់ព័ន្ធនឹងបញ្ហានៅក្រសួងកិច្ចការនារីគឺគាត់មាននីតិសម្បទាស្មើនឹងមន្ត្រីនគរបាលយុតិធធចាចាឃើញតាមចាល្អនឹងអាចធ្វើជាដើមបណ្ដឹងជោះមុខឲ្យជនរងគ្រោះ
ចាចាចាជួបជនរងគ្រោះស្របតាមនីតិវិធីឲ្យព្រមតាន់ដែលមានជាធរមានហ្នឹងចាចាអញ្ចឹងទាំងមន្ត្រីនគរបាលទាំងមន្ត្រីនគរបាលយុតិធធទាំងឲ្យខាងឲ្យក្រសួងកិច្ចការនារីក៏គាត់មានសិទ្ធិក្នុងការកសាងសំណុំរឿងតំណាងឲ្យឬក៏ជួសមុខឲ្យជនរងគ្រោះដែលជាដើមម្ដងដែលថាជាដើមម្ដងហ្នឹងចាចាចាហើយក្នុងមាត្រា11ទៀតក៏ចែងយ៉ាងច្បាស់បញ្ជាក់បន្ថែមទៀតចាក្នុងករណីអវត្តមាននៃមន្ត្រីដែលបានទទួលនីតិសម្បទាជានគរបាលយុតិធធរួចហើយនោះមន្ត្រីសមត្ថកិច្ចដតីទៀតរួមជាមួយមន្ត្រីនគរបាលភ្នាក់ងារនគរបាលកងរាជអាវុធហត្ថអាជ្ញាធរមូលដ្ឋានឃុំសង្កាត់មន្ត្រីក្រសួងកិច្ចការនារីរួមទាំងមេភូមិដែលធ្វើអន្តរាគមតុបស្កាត់អំពើហិង្សាក្នុងគ្រួសារនិងការពារជនរងគ្រោះត្រូវបានទទួលអំណាចពីច្បាប់នេះចាចាដើម្បីធ្វើកំណត់ហេតុជូនទៅតុលាការច្បាប់ចានៅក្នុងច្បាប់តុបស្កាត់ហ្នឹងគឺគេនិយាយច្រើនពាក់ព័ន្ធនឹងមន្ត្រីមានសមត្ថកិច្ចដែលគាត់ត្រូវតែពេលមានអំពើហិង្សាកើតឡើងគាត់ត្រូវតែធ្វើកំណត់ហេតុឬក៏សាងសំណុំរឿងបញ្ជូនទៅប្រតិញ្ញាឬក៏ធ្វើកំណត់ហេតុបញ្ជូនទៅតុលាការចាចាហើយកំណត់ហេតុនេះមានតម្លៃស្មើដូចជាកំណត់ហេតុដែលបានបំពេញដោយមន្ត្រីនគរបាលយុតិធធចាឃើញថាភូមិឃុំគឺគាត់មានសិទ្ធិក្នុងការធ្វើកំណត់ហេតុដោយមន្ត្រីនគរបាលយុតិធធចាច្បាប់គឺកំណត់ចាចាហើយនៅក្នុងមាត្រា12ទៀតសោតក៏បានកំណត់យ៉ាងច្បាស់ពាក់ព័ន្ធនឹងការអនុវត្តភារកិច្ចចាក្នុងការអនុវត្តភារកិច្ចអញ្ញាធមមានសមត្ថកិច្ចដូចមានចែងនៅក្នុងមាត្រា9មាត្រា10មាត្រា11ដែលខ្ញុំបានជម្រាបជូនហ្នឹងខាងលើហ្នឹងមានខាងលើនេះត្រូវគោរពតាមនីតិវិធីដែលបានកំណត់នៅក្នុងបញ្ញត្តិច្បាប់នេះចានឹងនីតិវិធីប្រមទ័នដែលមានជាធរមានចាចាគឺគេមានកំណត់ច្បាស់នៅក្នុងហ្នឹងចាចាហើយនៅក្នុងមាត្រា13ពាក់ព័ន្ធដើម្បីទប់ស្កាត់អំពើហិង្សាដែលកំពុងកើតឡើងឬជឿជាក់ថានឹងកើតឡើងអាជ្ញាធរមានសមត្ថកិច្ចត្រូវធ្វើអន្តរាគមន៍ជាបន្ទាន់ហ៎ណាជាបន្ទាន់គាត់មិនចាំបាច់ថាមានអង្គើហឹង្សាកើតឡើងហើយគាត់នៅតែបង្អែបង្អងទាល់តែមានបណ្ដឹងពីជនរងគ្រោះអីបានគាត់ធ្វើកំណត់ហេតុទេចុះទៅអន្តរាគមន៍ភ្លាមៗតែម្ដងពេលដែលឃើញបាត់មើលជាក់ស្ដែងនឹងហើយគឺត្រូវតែចុះអន្តរាគមន៍ភ្លាមភ្លាមមិនចាំបាច់រងចាំមានពាក្យបណ្ដឹងពីជនរងគ្រោះឬក៏ពីគ្រួសារជនរងគ្រោះទេចាចាចាហើយសួរថាតើចុះអន្តរាគមន៍ដោយវិធីណាទី1គឺត្រូវឃាត់ទុកអាវុធនិងបើជនល្មើសនឹងមានអាវុធចាឃាត់អាវុធឬវត្ថុជាក់ស្ដែងដែលជនមុខសញ្ញាបានឬបានដែលអាចប្រើប្រាស់ចាចាទី2គឺបង្វែរយកចេញនៅជនមុខសញ្ញាពីកន្លែងកើតហេតុឬបង្វែរជនរងគ្រោះដែលមានការស្នើសុំពីជនរងគ្រោះក្នុងករណីដែលថាមានបទល្មើសកើតឡើងជនល្មើសហើយជនរងគ្រោះនៅជាមួយគ្នាចាបើមានការស្នើសុំពីជនរងគ្រោះអូខេយើងបង្វែរជនរងគ្រោះចេញពីទីតាំងកើតហេតុហ្នឹងចាតោះតើមានការស្នើសុំទៀតឬក៏ចាស្ដាប់បញ្យលសិនបញ្ហាហ្នឹងក្នុងករណីមានអំពើហិង្សាពាក់ព័ន្ធនឹងករណីអំពើហិង្សាក្នុងគ្រួសារក្តីអំពើហិង្សាផ្លូវភេទក្តីកើតឡើងនៅទីតាំងណាមួយអញ្ចឹងចាបើជនរងគ្រោះស្នើសុំថាខ្ញុំសុំឲ្យសមត្ថកិច្ចរំដោះខ្ញុំចេញពីទីតាំងហ្នឹងអាហ្នឹងយើងរំដោះជនរងគ្រោះចេញចាបើក្នុងករណីមិនមានការស្នើសុំពីជនរងគ្រោះទេយើងត្រូវតែចាក្នុងមាត្រានេះកំណត់ច្បាស់យើងត្រូវតែឲ្យបង្វែរជនមុខសញ្ញាឬក៏ជនល្មើសហ្នឹងចេញពីកន្លែងកើតហេតុភ្លាមភ្លាម
អានឹងមិនចាំបាច់ការស្នើសុំទេចាពីព្រោះថាកន្លែងកើតហេតុជួនកាលអាចជាផ្ទះជនរងគ្រោះចាចាអាចជាផ្ទះម្ដាយពុកគាត់អីហ្នឹងចាគាត់បើគាត់ចង់នៅហ្នឹងអូខេយើងឲ្យគាត់នៅហ្នឹងបើគាត់មិនចង់នៅយើងបង្វាយជនរងគ្រោះយកទៅដាក់នៅមណ្ឌលសុវត្ថិភាពណាមួយចាចាបើគាត់នឹងតាមការស្នើសុំបើគាត់មិនស្នើសុំទេគឺក្នុងពេលហ្នឹងគឺយើងត្រូវកាត់ចាត់វិធានការភ្លាមភ្លាមបង្វាយជនជាប់ចោតចេញទៅសិនលោកស្រីចាបើក្នុងករណីថាជនរងគ្រោះហ្នឹងគាត់ជាមនុស្សដែរគាត់អត់ដឹងណាថាត្រូវឲ្យស្នើសុំទៅឲ្យបង្វាយគាត់អត់ដឹងអញ្ចឹងសមត្ថកិច្ចហ្នឹងអាចសួរប្រាប់ណែនាំគាត់យើងសួរពីព្រោះភាកច្រើនភាកច្រើនយើងមិនចាំបាច់សួរទេពីព្រោះបើថារឿងហេតុហ្នឹងកើតនៅផ្ទះជនរងគ្រោះយើងច្រើនតែចាប់បង្វាយជនរងគ្រោះចេញឲ្យជនសំទោសជនជាប់ចោតចេញចោលវិញបាត់យើងសួរជនរងគ្រោះជាក្រោយព្យាបាទធំគឺយើងត្រូវបំបាច់ជនជាប់ចោតចេញពីទីតាំងកើតហេតុនោះសិនចារួចបាត់យើងសួរជនរងគ្រោះតើជនរងគ្រោះចង់ចេញពីលំនៅឋានហ្នឹងទេដើម្បីជាសុវត្ថិភាពខ្លាចថាជនល្មើសឬក្រុមគ្រួសារជនល្មើសមកសងសឹកឬក៏មកធ្វើបាបអីចឹងណាយើងនឹងសួរជនរងគ្រោះជាក្រោយចាចាអូនេះយើងដំបូងយើងត្រូវបំបែកចាភាគីនៃការធ្វើឲ្យមានចំនួនសិនចានៅក្នុងមេត្រានេះបានកំណត់ដែរឃើញទេចាចាក្នុងមេត្រានេះបានកំណត់នេះតាមការស្នើសុំដែលជនរងគ្រោះស្នើសុំចាចំណុចទី3គឺកំណត់ដែរឃើញទេដូចយើងនិយាយបាននិយាយអញ្ចឹងចាផ្ដល់ឲ្យជនរងគ្រោះនៅជំនួយសមស្របតាមកលៈទេសៈជាពិសេសផ្ដល់កន្លែងជំរកបណ្ដោះអាសន្នដែលអាចធានាសុវត្ថិភាពចា៎រៀបផាត់ភាពនឹងផ្ដល់នៅជំនួយសុខាភិបាលជាបន្ទាន់បើក្នុងករណីជនរងគ្រោះពាក់ព័ន្ធនឹងករណីរំលោភសិទ្ធិសន្តិវៈយើងត្រូវនាំជនរងគ្រោះជាបន្ទាន់ទៅមន្ទីរពេទ្យចា៎ទៅមន្ទីរពេទ្យសិនឲ្យធ្វើកុសលវិច័យចា៎ជៀសវាងការបាត់បង់ស្លាកស្នាមចា៎ចាយើងយកជនរងគ្រោះទៅឲ្យមន្ទីរពេទ្យដើម្បីធ្វើកុសលវិច័យទៅការរំលោភនឹងបានរំលោភឬក៏មែនឬក៏មែនឲ្យរំលោភនឹងវាមានការដាច់រហែកអីអីមិនអញ្ចឹងចាតាមជំនាញរបស់ខាងអីអីអីមន្ទីរពេទ្យចាលោកស្រីចុះក្នុងករណីថាអំពើហិង្សាហ្នឹងកើតឡើងយូរហើយអញ្ចឹងតើយើងអាចធ្វើដូចម្តេចទៅដើម្បីអាចទៅធ្វើកសលវិច័យបានទៅលើជនរងគ្រោះយើងចង់សួរថាកើតឡើងយូរប្រហែលខែប្រហែលឆ្នាំអាចរយៈពេលថា2-3 ខែចុះចាអញ្ចឹងសារតែពេលដឹងដល់ពេលហើយបានបែកធ្លាយរឿងនឹងថាអូបុគ្គលម្នាក់នេះបានទៅធ្វើបាក់បុគ្គលផ្សេងទៀតអញ្ចឹងទៅជនរងគ្រោះហ្នឹងបាន2-3 ខែក្រោយមកបានគាត់ប្តឹងចាអញ្ចឹងយើងអាចមានវិធីមិនដែរវាអូខេចាបញ្ហាហ្នឹងយើងឃើញថាយើងមានការលំបាកបន្តិចដែរពីព្រោះថាវាមិនមែនជាឲ្យបណ្ដឹងដល់កាត់ឡើងភ្លាមៗប៉ុន្តែយើងនៅតែមានច្រកចាមានច្រកចេះបើជនរងគ្រោះប្តឹងក្នុងករណីដែលរឿងហេតុកើតកន្លងផុតបាន2ឬក៏3ខែកន្លងមកអញ្ចឹងចាជនរងគ្រោះអាចដាក់ពាក្យបណ្ដឹងបានដែរយើងនិយាយអំពីយើងប្រាប់ពីមូលហេតុអីបានជាដំបូងយើងមិនព្រមប្រដឹងអញ្ចឹងណាចាទី1ជនរងគ្រោះគាត់នឹងនិយាយមានការគំរាមកំហែងអីអញ្ចឹងចាយើងស្ដាប់តាមបោះជនរងគ្រោះអញ្ចឹងរួមសំជាមួយនឹងការស៊ើបអង្កេតបឋមចាទី2ពាក់ព័ន្ធនឹងភ័ស្តុតាងតើភ័ស្តុតាងក្នុងពេលរំលោភហ្នឹងមានបន្សល់អីខ្លះឧទាហរណ៍មានអាវដាច់លាវឬក៏មានទីតាំងកន្លែងកើតហេតុនៅកន្លែងណាកន្លែងណាជនរងគ្រោះអាចទៅចង្អុលបង្ហាញណានឹងភ័ស្តុតាងទី1ភ័ស្តុតាងទី2យើងអាចយកជនរងគ្រោះទៅធ្វើកសលវិច័យចាយើងធ្វើកសលវិច័យមិនកសលវិច័យយើងមិនឃើញថាមានទឹកកាមទឹកអីបរោះទេព្រោះថាវា2-3ខែរួចទៅហើយទឹកកាមទឹកអីហ្នឹងវាអស់ហើយចាប៉ុន្តែយើងអាចទៅមើលកសលវិច័យពាក់ព័ន្ធមើលតើប្រដាប់ភេទរបស់ស្ត្រីហ្នឹងមានការដាច់រហែកអស់សន្ទះប្រមចារីឬអត់ចាអាហ្នឹងយើងអាចធ្វើកសលវិច័យពាក់ព័ន្ធបញ្ហាហ្នឹងចាលោកស្រីតាក់ទងជាមួយនឹងបញ្ហានេះបើសិនជាមានសាក់សីដែលជា
អ្នកចិត្តខាងឬមួយក៏បងប្អូនអីផ្សេងទៀតអានឹងអាចជាសាស្ត្រដែរចាអានឹងជាពោះតាមចាអាចត្រង់ចំណុចហ្នឹងឯងដែលខ្ញុំថាបើជនរងគ្រោះគាត់អាចប្តឹងពេលកំឡុងក្នុងពេលខែថា2 3ខែកន្លងផុតទៅហ្នឹងថាផោះតាំងពាក់ព័ន្ធនឹងមានស្អីបន្សល់ខ្លះមានអាវឬក៏មានទីតាំងកន្លែងកើតហេតុមានសាក្សីអាហ្នឹងសុទ្ធតែជាផោះតាំងហើយក៏សល់វិច័យហ្នឹងសុទ្ធជាផោះតាំងអញ្ចឹងបានថាពេលដាក់ពាក្យបណ្ដឹងហើយយើងនឹងចុះស៊ើបអង្កេតប្រមូលផោះតាំងកសាងសំណុំរឿងប្រមូលផោះតាំងដាក់ជូនតុលាការដើម្បីធ្វើការស៊ើបអង្កេតតុលាការដល់ពេលបានផោះតាំងហ្នឹងហើយគាត់នឹងស៊ើបអង្កេតបន្តទៀតហៅអាចកោះហៅជនជាប់ចោតសាក្សីជនរងគ្រោះមកសាកសួរបន្ថែមចាចាចាគាត់ថាដោយសារតែលោកស្រីជាមេធាវីស្រាប់អញ្ចឹងណាចឹងខ្ញុំចង់សួរបន្ថែមទៀតថាអាចនិយាយថារយៈពេលនៃការដោះស្រាយបញ្ហាបណ្ដឹងហ្នឹងតើអាចមានរយៈពេលប្រមាណទៅអាចប្រមាណសប្ដាហ៍ឬក៏ប្រមាណខែឬក៏អាហ្នឹងវាស្របទៅតាមលក្ខខណ្ឌនៃក៏ដូចជាស្ថានភាពនៃបណ្ដឹងហ្នឹងដែរចាអរគុណចាអីពាក់ព័ន្ធនឹងរឿងព្រំតន់បើក្នុងករណីដែលមានជនជាប់ចោតនៅក្នុងឃុំចាអាហ្នឹងគឺបណ្ដឹងយើងចាប់ដោះស្រាយគឺទី1យើងមិនឲ្យហួសរយៈពេល6ខែទេអញ្ចឹងណាចា6ខែបើ6ខែឃើញថាការស៊ើបអង្កេតមានភាពស្មុគស្មាញគឺខាងតុលាការអាចពន្យារពេលស៊ើបអង្កេតបន្ថែមបានទៀតចាអញ្ចឹងបើអាហ្នឹងក្នុងករណីមានជនជាប់ចោតនៅក្នុងឃុំមានខ្លួនចាយើងនិយាយភាគច្រើនយើងនិយាយថាពាក្យថាភាសាទូទៅយើងនិយាយថាមានខ្លួនដោយសវនាការអញ្ចឹងសវនាការសួរសវនាការថ្ងៃហ្នឹងអីសវនាការរឿងអីគេរឿងព្រំតាន់មានខ្លួនបានន័យថាមានជនជាប់ចោតឬក៏មានជនល្មើសចាហើយបើក្នុងករណីពាក់ព័ន្ធនឹងករណីរំលោភដែរហើយជនជាប់ចោតនៅក្រៅឃុំឬជនជាប់ចោតនឹងកិច្ចរត់កិច្ចខ្លួនរត់អីអញ្ចឹងយើងឃើញថានីតិវិធីនៃនីតិវិធីរបស់តុលាការយើងឃើញថាយើងអាចកំណត់ពេលបានជាក់លាក់ទេចាយើងមានការលំបាកហើយយើងមេធាវីយើងឃើញថាយើងមានការដាក់ពាក្យសុំជំរុញឲ្យជំរះឲ្យលឿនអីអីចឹងយើងធ្វើការតាមនីតិវិធីរបស់យើងជាបន្តបន្ទាប់ចាក៏ប៉ុន្តែវាករណីខ្លះដូចវាមិនអាចហួសដល់មួយឆ្នាំទេចាក្នុងករណីរឿងមានមេធាវីបើក្នុងករណីរឿងករណីរំលោភដែរអត់មានមេធាវីគឺមានរយៈពេលយូរចាអានឹងយើងជម្រាបការពិតចាអញ្ចឹងជាពលរដ្ឋយើងនៅក្នុងប្រទេសកម្ពុជាយើងអាចយល់ដឹងច្រើនអំពីផ្លូវច្បាប់ក៏ដូចជាការដាក់ពាក្យបណ្ដឹងការសំណុំបែបបទនិងការការពារខ្លួនឯងក៏ដូចជាការទៅអន្តរាគមការចុះអន្តរាគមពីអាជ្ញាធរមូលដ្ឋានផងដែរចានៅក្នុងពេលនេះនឹងខ្ញុំក៏សូមសម្រាប់ដើម្បីចាក់ spot និងទទួលប្រិមិត្តកលចូលរួមឆ្នាំថ្មីស្រីពេញវ័យធំរូបរាងបានសមគប់នឹងនេត្រាស្លៀកពូលផមួងអាយបាក់មានផ្កាតើត្រង់ជីវ៉ាទៅណាមៀងមុំពូនទៅបោះឆ្នោតក្រុមព្រឹកសាខុំស្រីខ្មែរជប់ជុំឈរឈ្មោះប្រងព្រីចូលរួមចំណាយជួយកសាងជាតិមិនឲ្យឃ្លៀងឃ្លាតប្រជាធិបតេយ្យអូនសារវ័នអូនសារលោកលោកស្រីប្រិយមិត្តកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់ពីសំឡេងសង្គមស៊ីវិល VOC ជាទីមេត្រី
្នុងខណៈនេះកម្មវិធីសូមបើកឱកាសដល់ប្រិយមិត្តឲ្យជួយទូរស័ព្ទមកកាន់ប្រព័ន្ធបេតា02 43 54 32 16 53 អនុវត្តសិទ្ធិនាមជាស្ត្រីតែល្អប្រពៃណីក៏សារត់ថាអូនរីករាយណាស់ណាមចាំចិនដាមានច្បាប់មានត្រាចែកទីសត្វត្រីឲ្យមានសិទ្ធិស្មើនិងប្រុងដតីនៅគ្រប់វិស័យនៅក្នុងសង្គមដោយសារវ៉ាឆ្នាំថ្មីស្រីពេញវ័យធំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នេះយើងខ្ញុំជាស្ត្រីស្នើឲ្យមានយុទ្ធនាការជាប្រចាំក្នុងការលុបបំបាត់ការរំលោភសិទ្ធិសន្តិវៈមកលើស្ត្រីក្មេងស្រីកុមារីនិងទារិកានៅប្រទេសកម្ពុជាទៅក្នុងកម្មវិធីនយោបាយរបស់គណៈបកនីមួយនីមួយរដ្ឋាភិបាលអ្នកជាប់ឆ្នោតត្រូវធ្វើសកម្មភាពឲ្យបានខ្លាំងក្លាដើម្បីដោះស្រាយអំពីបញ្ហានេះឲ្យមានប្រសិទ្ធភាពតាមរយៈការដាក់ទោសទណ្ឌជនល្មើសឲ្យបានតឹងរឹងដោយគ្មានការសម្របសម្រួលអ្វីទាំងអស់ធានាឲ្យបាននៅសុវត្ថិភាពគ្រប់ពេលវេលានិងគ្រប់ទីកន្លែងក្នុងការធ្វើដំណើររបស់ស្ត្រីក្មេងស្រីនិងកុមារីពង្រឹងឡើងវិញទៅតម្លៃសិលធម៌ផ្ទាល់ខ្លួនរបស់បុរសក្មេងប្រុសនិងអប់រំបុរសអំពីការរួមភេទដោយមានការយល់ព្រមពីដៃគូនិយាយរិះគន់ជាសាធារណៈឬធ្វើពហិការលើទំនិញដែលតាក់ទងនឹងការរំលោភសិទ្ធិសន្តិវៈបញ្ឈប់អំពើហិង្សាបញ្ចប់ការរំលោភសិទ្ធិសន្តិវៈផលិតដោយ Comfrel លោកស្រីប្រិយមិត្តកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់ពីសំឡេងសង្គមស៊ីវិល VOC ជាទីមេត្រីក្នុងខណៈនេះកម្មវិធីសូមបើកឱកាសដល់ប្រិយមិត្តអញ្ជើញទូរស័ព្ទមកកាន់ប្រព័ន្ធបែកខ្សែ012 43 34 37 016 54 98 015 72 41 71សូមបញ្ជាក់ម្ដងទៀត012 43 34 37 016 54 43 98 015 72 41 71ការផ្សាយសម្លេងសង្គមស៊ីវិល VOC សូមស្វាគមន៍ទទួលដោយរីករាយ
ចាសូមស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីស្ត្រីអាចធ្វើបានចាសប្រធានបទនៅក្នុងថ្ងៃនេះគឺនិយាយអំពីការដោះស្រាយអំពើហិង្សាផ្លូវភេទនៅពេលបច្ចុប្បន្នចាសនៅក្នុងថ្ងៃនេះផងដែរគឺយើងបានអញ្ជើញវាគ្មិនមួយរូបមកជជែកពិភាក្សាទៅលើប្រធានបទនេះគឺលោកស្រីសឿនសុវណ្ណដែលជាមេធាវីតំណាងឲ្យដើមបណ្ដឹងនៅសាលាក្តីខ្មែរក្រហមចាសហើយក្នុងនោះដែរគឺមានរូបនាងខ្ញុំ MC វុធាជាអ្នកសរុបសម្រួលផ្ទាល់នៅក្នុងកម្មវិធីស្ត្រីអាចធ្វើបាននេះចាសចាសនៅពេលនេះប្រព័ន្ធទូរស័ព្ទបានបើកហើយក៏សូមស្វាគមន៍ទៅកាន់ប្រិមត្តចាសូមអធិស្ឋានប្រព័ន្ធទូរស័ព្ទយើងមាន3ប្រព័ន្ធគឺ012 433 437 016 544 898 015 724និង171ចាសប្រិមត្តអាចខលចូលរួមបានចាសហើយសូមបញ្ជាក់បន្ថែមទៀតចាសរាល់មតិក៏ដូចជាការខលចូលរួមរបស់ប្រិមត្តនោះគឺมันបានបង្ហាញឬក៏បញ្ជាក់ពីគោលចំហរបស់ស្ថាប័នក៏ដូចជា Confrel ផងដែរចាគឺរាល់ពាក្យសម្ដីក៏ដូចជាការបញ្ចេញមតិនោះគឺជាការទំនួលខុសត្រូវរបស់ប្រិមត្តផ្ទាល់ចាចាដូចជាសប្ដាហ៍នេះអត់មានប្រិមត្តខលចូលរួមទេចាប្រហែលជាប្រព័ន្ធទូរស័ព្ទមានភាពរអួលប្រពៃចាចាដូច្នេះខ្ញុំនឹងបន្តកិច្ចពិភាក្សាជាមួយនឹងវាគ្មិនតែម្ដងចាដោយសារមិនមានប្រិមត្តខលចូលរួមទេចាដោយសារតែឃើញមានខមមិននៅក្នុង Facebook ដែរប៉ុន្តែអាចសូមអធិស្ឋានផងប្រិមត្តនៅតាមបណ្ដាញសង្គម Facebook សូមខមមិនទៅឲ្យវាតកតងជាមួយនឹងប្រធានបទដែរណាដោយសារឃើញមានខមមិនមួយចំនួនគឺមិនស្រមស្របទៅតាមប្រធានបទទេចាចាសដោយសារតែឃើញមានប្រព័ន្ធទូរស័ព្ទខលចូលរួមហើយនឹងខ្ញុំក៏សូមទទួលនៅប្រព័ន្ធទូរស័ព្ទ015អាឡូជំរាបសួរ015អាឡូជំរាបសួរអត់ឮសំឡេងអាឡូជំរាបសួរបានដាច់វិញចាបានដាច់ទៅវិញហើយសូមអធិស្ឋានចាសូមព្យាយាមម្ដងទៀតចាចាបើសិនជាគ្មានប្រិមត្តខលចូលរួមទេនឹងខ្ញុំនឹងបន្តកិច្ចពិភាក្សាជាមួយនឹងវាគ្មិនតែម្ដងចាអពលមកកាន់វាគ្មិនផ្ទាល់តែម្ដងចាមុននេះគឺយើងបាននិយាយអំពីបញ្ហាប្រឈមក៏ដូចជាអង្គហ៊ុនសាផ្លូវភេទនឹងកកសាងសំណុំរឿងទៅកាន់តុលាការផងដែរចាអញ្ចឹងខ្ញុំចង់ដឹងបន្ថែមទៀតថាតើយើងមុនហ្នឹងយើងនិយាយប្រជាជនក្នុងគ្រោះច្រើនអញ្ចឹងឥឡូវយើងចូលនិយាយទៅជនល្មើសម្ដងចាអញ្ចឹងតើយើងដាក់ទោសតន់យ៉ាងដូចមួយដូចទៅចំពោះជនដែលប្រព្រឹត្តនៅអំពើហឹង្សានេះចាចាចាសូមអរគុណចាយើងមិញយើងអីបាននិយាយអំពីតើជនរងគ្រោះពេលដែលមានករណីជនរងគ្រោះត្រូវធ្វើម៉េចអាជ្ញាធរត្រូវមូលដ្ឋានត្រូវធ្វើម៉េចចានិយាយឲ្យខ្លីទៅគឺមន្ត្រីមានសមត្ថកិច្ចត្រូវធ្វើម៉េចខ្លះចំពោះជនរងគ្រោះចាជួយជនរងគ្រោះដោយរបៀបណាចាចាយើងនិយាយពាក់ព័ន្ធនឹងជនល្មើសវិញចាជនល្មើសក្នុងពេលដែលមានករណីហិង្សាផ្លូវភេទកើតឡើងគឺពេលហ្នឹងគឺយើងជំលះជនល្មើសចាចេញពីកន្លែងកើតហេតុយកជនល្មើសទៅទុកនៅកន្លែងប៉ុស្តិ៍ប៉ូលីសឬក៏អីចឹងចាយើងដកហូតអាវុធដកហូតអីចឹងអាវុធដែលជាមុខសញ្ញាចឹងហើយយើងខាងសមត្ថកិច្ចនឹងធ្វើកំណត់ហេតុចាយើងធ្វើកំណត់ហេតុសាកសួរជនល្មើសហ្នឹងពីរឿងហេតុដែលបានកើតឡើងលើជនរងគ្រោះហ្នឹងចាកសាងសំណុំរឿងហើយសមត្ថកិច្ចនឹងបញ្ជូនជនល្មើសហ្នឹងទៅប្រាជ្ញាចាទៅប្រាជ្ញាហើយក្រោយពីការសួរទៅឃើញថាបើមានករ
ណីរំលោភចាករណីរំលោភសិទ្ធិសន្តិវៈពិតប្រាកដយើងមានភស្តុតាងគ្រប់គ្រាន់គឺខាងប្រាជ្ញាលោកនឹងចោតប្រកាន់ពាក់ព័ន្ធនឹងករណីរំលោភសិទ្ធិសន្តិវៈស្របតាមមាត្រា239នៃក្រមព្រហ្មទណ្ឌបច្ចុប្បន្ននឹងចាហើយយើងធ្វើការចោតប្រកាន់ទៅបើករណីរំលោភឲ្យធម្មតារំលោភដោយនេះទៅឲ្យទោសទណ្ឌយើងមានពី5ទៅ10ឆ្នាំបើករណីរំលោភមកលើអនិច្ចជនគឺយើងមានស្ថានទម្ងន់ពី5ទៅ10ពី15ទៅដល់20ឆ្នាំអីចឹងទៅហើយបើមានអាវុធទៀតគឺទោសទណ្ឌកាន់តែមានស្ថានទម្ងន់កើនឡើងអញ្ចឹងហើយបើករណីរំលោភអញ្ចឹងរំលោភសម្លាប់គឺគេចោទពីបទរំលោភឲ្យអំពើមនុស្សឃាតតាមនឹងចាគឺយើងទោសទណ្ឌគឺមានស្ថានទម្ងន់អញ្ចឹងទៅចាចាចាអឺដោយសារតែឃើញថាមានប្រិមត្តខលចូលរួមហើយខ្ញុំក៏សូមទទួលប្រព័ន្ធទូរស័ព្ទអាឡូជំរាបសួរអាឡូជំរាបសួរ012បាទ alo ជំរាបសួរចាចាចាំបងប្រុសខលមកពីខាងណាមានឈ្មោះអ្វីដែរអឺខ្ញុំឈ្មោះវិសាលទៅខេត្តកំពង់ចាមចាចាបងវិសាលមានអ្វីខលមានអ្វីចូលរួមដែរនៅក្នុងកម្មវិធីថ្ងៃនេះបាទខ្ញុំសូមបាទមើលមិនងាយទៅបាទ Facebook ហ្នឹងឃើញថាកម្មវិធីស្ត្រីអាចជឿបានទៅប្រធានបំដល់កំពង់ចាមនិយាយអំពីដំណោះស្រាយអំពីហេតុការណ៍ក្នុងប្រទេសនៅទីបច្ចុប្បន្នចាចាចាអឺតាមដែលខ្ញុំត្រូវបានដឹងហើយឆ្លងកាត់ឃើញថាអំពីបញ្ហាសង្គមលើផ្លូវពេទ្យនេះខ្ញុំថាសំខាន់ពាក់ព័ន្ធនឹងផ្លូវច្បាប់វាបើខ្ញុំមើលដូចជាការនៅសភាមានជ័យខ្ញុំឃើញមានអំពើហិង្សាទៅលើផ្លូវពេទ្យនឹងដែរវាចាត់ទុកថាជាបទហៅថាចាប់រំលោភចាចាលោកក៏ប៉ុន្តែសម្រាប់អ្នកដែលចោតប្រកាន់ហ្នឹងគាត់អត់ត្រឹមត្រូវដូចថាទី1ពាក់ព័ន្ធនឹងគាត់ហ្នឹងវិញចំណាស់ហើយគាត់វិញចំណាស់ប៉ុន្តែគាត់អាយុ60ឆ្នាំគាត់ប៉ុន្តែជាគ្រូអញ្ចឹងណាចាចាដល់ពេលយើងមានជំងឺស្រីហ្នឹងក្មេងហ្នឹងមានជំងឺហើយតែពឹងពាក់ចាហើយដល់តែពឹងពាក់គាត់អញ្ចឹងទៅគាត់មើលជីវិតហ្នឹងថ្ងៃក្រោយទៅវាមានការរាប់អានវាអញ្ចឹងណាចា៎គាត់គាត់ជូនក៏ក្មេងហ្នឹងជាទូទាំងតែរៀនទៅស្រ័យគេចោតថាគាត់ហ្នឹងវាមានផ្លូវភេទអីចឹងហ្នឹងណាចាប់លោកនេះក៏មានការដាក់ទោសស្ទាំឯតាមផ្លូវច្បាប់អីចឹងហ្នឹងចាចំពោះបញ្ហានេះលោកយល់ឃើញយ៉ាងណាដែរពេលហ្នឹងតារាការវាដូចជាអត់មានយកទៅខ្វាយកន្លែងណាមិនទេចាចាចាំអំពីហ្នឹងចាតកតងមួយបញ្ហានេះលោកយល់ឃើញយ៉ាងណាដែរចង់ឲ្យតុលាការពង្រឹងនៅក្នុងការអនុវត្តច្បាប់ឬក៏ប្រជាពលរដ្ឋពង្រឹងយ៉ាងម៉េចដែរលោកបាទអត់ដឹងមិននិយាយចង់និយាយថាការអនុវត្តច្បាប់វាអត់ត្រឹមត្រូវវាអត់មានគតិយុត្តហើយដល់ពេលវាមួយទៀតវាស្ទុយគ្នាជាមួយនឹងរឿងហ្នឹងចាចាប់លោកចាក់ស្ដាយហើយគេមានខ្សែគេក្នុងច្បាប់ខេត្តចឹងទៅតែចឹងទៅអាការកាប់ទុះគេអត់ដាក់ទេរំលងតែពីនេះក៏ដាក់រំលោភគេដាក់ពិបត្តិមានគេខ្មាស់ទៅវិញហើយគេឲ្យមានលក្ខណៈទូស្រាលទៅវិញហ្នឹងហើយដូចជាថាជនរងគ្រោះនោះដូចជាទទួលសំណងដូចជាអត់បានទទួលសំណងទៀតចាចាតែដូចជាសំណងហ្នឹង6000ដុល្លារតែគេអត់ឲ្យចាការហ្នឹងគ្រាន់តែជារឿងបៀតបៀនផ្សេងភេទអញ្ចឹងណាចាអត់ដែរមែនបៀតបៀនគេខ្មាស់មែនបៀតបៀនផ្សេងភេទទេគេកែប្រែត្រឡប់ថាគេបដូរបាត់ចោតពីបាត់ចាប់រំលោភមកចាលោកវិសាដោយសារតែលោកមានរយៈពេលតែ2នាទីទេឥឡូវនេះគឺវាចិត្តផុតហើយលោកអាចសង្ខេបខ្លី
បាទខ្ញុំចង់សួរទៅកាន់វាខ្ញុំតិចថាតើប្រព័ន្ធតារាការនៅស្រុកខ្មែរមានអាចជឿទុកចិត្តបានដែរឬទេហើយវាប្រកបដោយគតិយុត្តិធម៌សម្រាប់ប្រជារដ្ឋដែរអត់ចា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 អរគុណចាអរគុណចាអរគុណជំរាបលាចាចាអឺយើងខ្ញុំសូមទទួលនៅប្រព័ន្ធទូរស័ព្ទមួយផ្សេងទៀតចាអាឡូជំរាបសួរ015អាឡូជំរាបសួរចាចាបងខលមកពីខាងណាមានឈ្មោះអ្វីដែរខ្ញុំនៅពេលទៅខេត្តកណ្ដាលចាចាអឺចាសូមអញ្ជើញនេះទួមិស្មិននេះទួមិស្មិនទាំងអស់ផងបាទចាជំរាបសួរចាលោកខ្ញុំចង់សួរមិស្មិនថាចាព្រោះថ្ងៃបោះឆ្នោតថ្ងៃ29ហ្នឹងពួកយើងអត់មានឈ្មោះតែយើងតែញៀនបានថ្មីនេះអធិស្ស្រ័យបានអត់ពីអឺអធិស្ស្រ័យលោកប្រធានបទនៅក្នុងកម្មវិធីថ្ងៃនេះគឺអឺការដោះស្រាយអំពើហិង្សាផ្លូវភេទចាលោកមានអ្វីចូលរួមតាក់ទងជាមួយនឹងការដោះស្រាយនេះដែរទេលោកបាទខ្ញុំចង់រឿងដែលកពុសាដែរអំពើហិង្សាហ្នឹងអានេះបើតាមនិយាយទៅមកពីព្រមប្រះរឿងឆ្នាំញៀនអីចឹងទៅវាអាចវាយប្រពន្ធកូនចឹងណាចាចាលោកហើយចឹងការវាអាចសម្លាប់ថ្ងៃខ្ញុំមើលតាមវិគង Facebook ឥឡូវសម្លាប់ដូចជាថាតាប់ទៅហើយបើហើយរឿងឆ្នាំញៀនណាចាចាតែតាសូមឲ្យបងប្អូនទាំងអស់កុំប្រើពើអង្សាឲ្យទីវារឿងឆ្នាំញៀនព្រោះឯងតែឆ្នាំញៀនចូលខ្លួនហើយมันអាចកែប្រែបានទេព្រោះឯងតែចូលហើយมันអាចកែវិញបានទេអាហ្នឹងរឿងសម្រាប់ប្រពន្ធកូនទៅច្រើនអាហ្នឹងមើលតាមក្នុង Facebook ណាចាចាចាតែថាពេលវេលាខ្លីខ្ញុំសូមនិយាយប៉ុណ្ណឹងបាទអរគុណចាចាអរគុណជំរាបលាចាគាត់អត់មានគាត់មានសំណួរគាត់គ្រាន់តែចង់ជាសំណុំពោថាប្រជាពលរដ្ឋកុំប្រើប្រាស់នៅអំពើហិង្សាជាពិសេសគឺគ្រឿងញៀនពីព្រោះគ្រឿងញៀននេះវាគឺជាឫសគល់មួយដែលធ្វើឲ្យមនុស្សយើងបាត់បង់នូវសតិអារម្មណ៍ចាมันអាចគ្រប់គ្រងខ្លួនឯងបានចាចានៅគណៈពេលនេះនឹងខ្ញុំក៏សូមបិទនៅប្រព័ន្ធទូរស័ព្ទដូច្នេះនឹងខ្ញុំនឹងយកសំណួរពីអ្នកខលចូលរួមមកពិភាក្សាជាមួយនឹងវាគ្មិនចាចាដល់ឃើញថាបងវិសាលគាត់បានមានសំណុំពរក៏ដូចជាការអនុវត្តច្បាប់នៅក្នុងប្រទេសកម្ពុជាយើងនេះចាជាពិសេសទៅលើប្រព័ន្ធតុលាការចាគាត់មានសំណុំពរឲ្យអនុវត្តឲ្យបានតឹងរឹងក៏ដូចជាបានត្រឹមត្រូវមានភាពយុត្តិធម៌ចំពោះប្រជាពលរដ្ឋចាតាលោកស្រីអាចយល់ឃើញយ៉ាងណាចំពោះសំណួររបស់គាត់ផងដែរចំពោះការពាក់ព័ន្ធនឹងការអនុវត្តចាសូមអរគុណចាសូមអរគុណចាលោកវិសាលចាលោកវិសាលអីបានអីចូលរួមក្នុងកម្មវិធីយើងនេះឃើញថាលោកវិសាលអីមានយោបល់ច្រើនចាពាក់ព័ន្ធនឹងបញ្ហាផ្លូវភេទអឺចាពាក់ព័ន្ធបញ្ហាផ្លូវភេទបញ្ហាផ្លូវច្បាប់ការចោទប្រកាន់របស់តុលាការហើយនឹងអីជនល្មើសដែលជាអ្នកមានអំណាចអ្នកមានបពួកអ្នកមានខ្សែស្រឡាយធំធំអញ្ចឹងចាចាអាបញ្ហាទាំងអស់នេះវាជាបញ្ហាដែលយើងកំពុងតែជួបប្រទះនៅក្នុងប្រព័ន្ធតឡាការជាក់ស្ដែងពិតប្រាកដដែលខ្ញុំជាមេធាវីខ្ញុំបានធ្លាប់ជួបប្រទះបញ្ហាអស់ហ្នឹងចាដូចលោកអីលោកវិសាលបានលើកឡើងពាក់ព័ន្ធនឹងរឿងក្តីមួយដែលកើតនៅទីមានជ័យគឺបើខ្ញុំមិនច្រឡំដែរប្រហែលជារឿងពាក់ព័ន្ធនឹងរឿងលោកដែលគេពាក់ព័ន្ធគេបង្ហោះក្នុង Facebook លោកពោតហ្នឹងមែនទេតាមចាចាយើងឃើញថាពាក់ព័ន្ធនឹងឥឡូវយើងលើកយើងមិនទាន់ឆ្លើយនឹងសំណួររបស់លោកយើងឆ្លើយពាក់ព័ន្ធនឹងបញ្ហានឹងសិនព្រោះបញ្ហានឹងក្រោយពេលតុលាការធ្វើការស៊ើបអង្កេតទៅយើងឃើញថាអីវាគ្មានភស្តុតាងវាគ្មានភស្តុតាងអីពាក់ព័ន្ធនឹងបញ្ហារំលោភសិទ្ធិសន្តិវៈអញ្ចឹងចាហ្នឹងនឹងដូចលោកបាននិយាយអញ្ចឹងឯងអ្នកដែលថានេះជាវ័យចំណាស់ហើយជនរងគ្រោះជាអ្នកក្មេងអញ្ចឹងណាចាចាចា
ហើយហើយគាត់ជាគ្រូអញ្ចឹងហើយអ្នកជនរងគ្រោះជាអ្នកជំងឺតើឲ្យលោកជួយព្យាបាលជាអីអញ្ចឹងចាអានឹងរឿងហ្នឹងដោយសារតុលាការខេត្តបន្ទាយមានជ័យថាគ្មានភស្តុតាងដល់ពេលអញ្ចឹងតុលាការឲ្យលើកលែងការចាត់ប្រកាន់គឺអត់បានដាក់ទោសទណ្ឌឲ្យចំពោះលោកពោតហ្នឹងទេចាហើយពាក់ព័ន្ធមួយទៀតដែរលោកថាមានករណីរំលោភសិទ្ធិសន្តិវៈក្រោយមកគេបង្វែរទៅជារឿងបៀតបៀនគេខ្មាស់ចាបៀតបៀនគេខ្មាស់ឲ្យគ្មានសំណងដល់ជនរងគ្រោះធម្មតានៅក្នុងតុលាការបើពាក់ព័ន្ធករណីរំលោភក្រោយពីរោរឿងរំលោភទៅយើងឃើញថាមិនឃើញភស្តុតាងណាមួយដែលបញ្ជាក់ថាជារឿងរំលោភជារឿងបៀតបៀនគេខ្មាស់បើរោឃើញថាជនល្មើសនឹងពិតជាបានប្រព្រឹត្តអំពើល្មើសបៀតបៀនគេខ្មាស់ពិតប្រាកដមែនគឺជនល្មើសត្រូវតែមានសំណងមកឲ្យជនរងគ្រោះចាគឺត្រូវតែមានសំណងចាមិនមែនថារោឃើញថាជនល្មើសនឹងមានឲ្យជនជាប់ចោតនឹងមានបទល្មើសជនជាប់ចោតនឹងមានទោសពាក់ព័ន្ធនឹងរឿងឲ្យបៀតបៀនគេខ្មាស់ហើយបែរជាគ្មានសំណងទេចាវាអត់វាមិនមិនជារឿងត្រឹមត្រូវចាចាហ្នឹងយើងឈានចូលមកដល់សំណួររបស់លោកចាលោកសួរថាតើប្រព័ន្ធតុលាការស្រុកខ្មែរអាចជឿទុកចិត្តបានទេចាចាសំណួរមួយហ្នឹងយើងពិបាកក្នុងការឆ្លើយចាអាហ្នឹងស្រាញ់តាអីអស់លោកដែលជាអ្នកវិភាគអ្នកតាមដានប្រព័ន្ធតុលាការយើងឃើញថាតុលាការយើងបច្ចុប្បន្នយើងឃើញថាច្បាប់ល្អប៉ុន្តែការអនុវត្តមិនល្អចាចាមានភាពធូររលុងចាមានទី1ដូចមានភាពធូររលុងទី2ដែរដោយថាខ្សែបាក់ពួកឬក៏អ្នកមានអំណាចមានលុយកាក់មានអីអញ្ចឹងទៅគេអាចដូរបត់ចោតពីបត់ធ្ងន់មកបត់ស្រាលអីអញ្ចឹងទៅចាយើងសួរថាពាក្យថាជឿទុកចិត្តបានទេតុលាការនៅស្រុកខ្មែរបើយើងថាបើតុលាការបើថាគាត់គ្រប់ច្បាប់យើងត្រឹមត្រូវច្បាប់យើងល្អបើតុលាការឯករាជ្យតុលាការអត់មានដូចថាអត់មានការជ្រៀតជ្រែកពីគណៈបកនយោបាយជ្រៀតជ្រែកពីអ្នកមានអំណាចជ្រៀតជ្រែកពីអ្នកមានលុយទេគឺតុលាការអាចជឿបានប៉ុន្តែយើងឃើញថាតុលាការយើងបច្ចុប្បន្នមិនឯករាជ្យចាមិនឯករាជ្យរឿងខ្លះវាសល់ទៅជាខ្មៅទៅជាសដែរចារឿងខ្លះវាអាចកាប់ចាក់អញ្ចឹងចាអញ្ចឹងយើងមានការលំបាកដែរពាក់ព័ន្ធបញ្ហាហ្នឹងតុលាការស្រុកខ្មែរយើងពិបាកក្នុងការវាតម្លៃចាដូចខ្ញុំនិយាយតាមត្រួសហ្នឹងគឺយើងដឹងហ៎ចាវាឯករាជ្យមិនឯករាជ្យយើងដឹងហ៎ចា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 អរគុណចាយើងឆ្លើយដល់ខ្លីប៉ុណ្ណឹងចាចាចាអរគុណចាអឺចាជាបន្តទៅទៀតនេះនឹងខ្ញុំនឹងសួរវាខ្មិនបន្តទៀតពាក់ព័ន្ធជាមួយនឹងអឺប្រព័ន្ធតុលាការនេះតែម្ដងចាដោយសារតែឃើញថាការកសាងសំណុំរឿងក៏ដូចជាការដោះស្រាយនៅបញ្ហាអំពើហិង្សាផ្លូវភេទនេះចាគឺយើងមានការអន្តរាគមន៍ច្រើនពីអាជ្ញាធរមូលដ្ឋានយើងមានការអន្តរាគមន៍ច្រើនពីក្រសួងនិងអង្គការពាក់ព័ន្ធទៅនឹងស្ត្រីនិងកុមារនេះចាតើសំស្របពាក់ព័ន្ធទៅនឹងការសម្របសម្រួលឧទាហរណ៍ថាមានបញ្ហាកើតឡើងប៉ុន្តែការសម្របសម្រួលមានការសម្របសម្រួលក្រៅប្រព័ន្ធតុលាការចាតើអាហ្នឹងការសម្របសម្រួលបែបហ្នឹងតើវាមានផ្ដល់ផលពិបាកអ្វីខ្លះទៅដល់ជនរងគ្រោះចាសូមអរគុណយើងឃើញថាបច្ចុប្បន្នយើងមានការសម្របសម្រួលក្រៅប្រព័ន្ធតុលាការច្រើនដែរចាយើងមិនដឹងអញ្ចឹងណាចាយើងឃើញថាការសម្របសម្រួលក្រៅប្រព័ន្ធតុលាការហ្នឹងគឺមានផលពិបាកច្រើនណាស់ចំពោះជនរងគ្រោះទី1យើងពិបាកដែរចាបើការយើងនិយាយបើការសម្របសម្រួលក្រៅប្រព័ន្ធតុលាការដែលពាក់ព័ន្ធនឹងអីដោយថាជនរងគ្រោះមិនមានបំណងគឺយើងមានការលំបាកដែរដល់ជនរងគ្រោះទី1យើងឃើញថាជនរងគ្រោះហ្នឹងគឺគាត់
អាចរងគ្រោះជាបន្តបន្ទាប់ទៀតចាចាទី2ជនរងគ្រោះហ្នឹងមិនបានទទួលសំណងចាអត់មានអីសោះមានរ៉ាឬក៏មានតិចតួចអត់សមនឹងអំពើដែលជនរងគ្រោះដែលជនជាប់ចោទបានប្រព្រឹត្តមកលើជនរងគ្រោះអញ្ចឹងណាចាហើយទី3ទៀតជនរងគ្រោះគឺគាត់មិនបានទទួលយុត្តិធម៌ណាចាចាអញ្ចឹងការសម្របសម្រួលក្រៅប្រព័ន្ធតឡាការក្នុងច្បាប់យើងបានហាមប្រាមច្បាប់ឲ្យពាក់ព័ន្ធនឹងច្បាប់ឲ្យស្ដីអំពីការតបស្កាត់អំពើហិង្សាក្នុងគ្រួសារនិងឲ្យកិច្ចការការពារជនរងគ្រោះហ្នឹងណាចាយើងមានការហាមឃាត់ពាក់ព័ន្ធនឹងបញ្ហាហ្នឹងមិនឲ្យមានការសម្របសម្រួលក្រៅប្រព័ន្ធតឡាការគឺមានចែងនៅក្នុងមាត្រាទី17និង10 19ណានៃច្បាប់ស្ដីអំពីការតបស្កាត់ហ្នឹងចាហើយយើងនិយាយបន្តទៀតសិនពាក់ព័ន្ធនឹងការសម្របសម្រួលហ្នឹងចាគឺជនរងគ្រោះមិនបានទទួលបានយុត្តិធម៌ហើយរីឯជនល្មើសវិញណាគឺបើគាត់បើមានករណីកើតឡើងអញ្ចឹងបានឲ្យសម្រួលអង្គខ្លួនឯងមានលុយគឺជនល្មើសអត់រៀងចាលចាគឺគាត់នៅតែប្រព្រឹត្តថ្ងៃនេះប្រព្រឹត្តលើជនរងគ្រោះនៅគ្រួសារនេះទៅថ្ងៃក្រោយនៅលើគ្រួសារអីផ្សេងបន្តបន្តទៀតចាដល់អញ្ចឹងធ្វើឲ្យជនល្មើសនឹងមិនរៀងចាលអង្គខ្លួនឯងមានលុយដើរប្រព្រឹត្តអំពើល្មើសនឹងគ្រប់ទីកន្លែងចាហើយគាត់អត់មានខ្លាចច្បាប់ទេចាអត់មានខ្លាចច្បាប់ព្រោះគាត់មានលុយហើយអាងឲ្យខ្លាចច្បាប់ដោយសារហាតុលាការយើងមិនឯករាជ្យអីអញ្ចឹងទៅឬក៏ខាងអាជ្ញាធរមូលដ្ឋានគាត់ដោយថាគាត់ចង់បានលុយគាត់ចង់អីអញ្ចឹងណាចាដល់ពេលអញ្ចឹងច្បាប់យើងមានល្អទណ្ឌកម្មយើងមានល្អយើងមានកំណត់ណាបတ်រំលោភតាមមាត្រា239ហ្នឹងគឺត្រូវមានទណ្ឌកម្មហ្មងចារំលោភដោយធម្មតាអីចឹងគាត់មានទណ្ឌកម្មប្រហែលពី5ឆ្នាំដល់10ឆ្នាំរំលោភដោយមានអាវុធមានអីចឹងស្ថានទម្ងន់គឺមានប្រមាណរំលោភឲ្យសម្លាប់គាត់មានទោសមិនអស់មួយជីវិតអីចឹងទៅចាចាហើយដល់ពេលបើមានការសម្របសម្រួលយើងឃើញថាច្បាប់យើងគ្មានប្រសិទ្ធភាពទេហើយសង្គមនឹងមានភាពវឹកវរចាចាអាណាធិបតេយ្យហ្មងបើមានករណីរំលោភករណីចាប់ចម្រិតករណីឲ្យបៀតបៀនគេខ្មាស់ករណីជួញដូរមនុស្សអីចឹងគឺសង្គមយើងមានភាពទុកបោកចាហើយខ្ញុំឃើញថាតាក់ទងជាមួយនឹងការសម្របសម្រួលនេះឃើញមានករណីមួយចំនួនណាណាគាត់សម្របសម្រួលឲ្យជនរងគ្រោះនឹងជនល្មើសនឹងរៀបការជាមួយគ្នាអញ្ចឹងគាត់ថាចិត្តមនុស្សស្រីយើងថាតើយើងអាចនៅបានទេមានចង់និយាយថាវាពិបាកក្នុងចិត្តណាវាមានបញ្ហាខាងផ្លូវចិត្តក៏ដូចជាគ្រួសារហ្នឹងគឺគ្មានសុភមង្គលតែម្ដងពីព្រោះថាអានេះវាគឺជាការរៀបអភិភិពាដែលកាត់ឡើងដោយការរំលោភអញ្ចឹងយើងមិនគួរមានការសម្របសម្រួលអ្វីទាំងអស់គឺដាច់ខាតតែម្ដងចាចាផ្លូវច្បាប់គឺវាអញ្ចឹងចាវាអត់ឲ្យមានការសម្របសម្រួលអីទេអញ្ចឹងដូចខ្ញុំបានជម្រាបអញ្ចឹងក្នុងមាត្រាទី17ហើយមាត្រាទី19គឺគេនិយាយច្បាស់ណាស់ជាមើលខ្ញុំសូត្រពីមាត្រាទី17ចាមាត្រា17ក្នុងការចូលរួមអនុវត្តនីតិវិធីប្រំពន្ធជាធរមានអាជ្ញាធរមានសមត្ថកិច្ចពុំអាចធ្វើការអន្តរាគមដើម្បីផ្សះផ្សាឃើញទេចាបើវាជារឿងប្រំពន្ធដែលកើតឡើងពាក់ព័ន្ធករណីរំលោភឬករណីបង្ករបួសស្នាមដោយសម្លាប់ឲ្យធ្ងន់ធ្ងរអញ្ចឹងណាវាជាបទល្មើសចាបទល្មើសអក្រក់ជាបទល្មើសអីអញ្ចឹងមិនឆឹមអីអញ្ចឹងគឺអាជ្ញាធរអត់មានសិទ្ធិក្នុងការសម្របសម្រួលឬក៏ផ្សះផ្សាទេចាចាចាគឺអាជ្ញាធរគឺត្រូវតែបង្កសំណុំរឿងបញ្ជូនទៅព្រះរាជអាជ្ញាចាចាផ្សះផ្សាឬសម្របសម្រួលបទល្មើសប្រមទ័នដែលមានលក្ខណៈជាបទអក្រក់ឃើញទេដូចខ្ញុំបានជម្រាបជាបទអក្រក់ឬមិនឆឹមធ្ងន់ធ្ងរបានទេឃើញទេចាហើយមាត្រាទី19ចាមាត្រា19ចាក្នុងករណីមានអំពើហិង្សាក្នុងគ្រួសារចាដែលមានចរិតជាបទល្មើសព្រហ្មទណ្ឌមានលក្ខណៈជាបទឧក្រិដ្ឋឬបទមជ្ឈិមធ្ងន់ធ្ងរត
្រូវតែជាកម្មវត្ថុនៃបណ្ដឹងអាជ្ញាចាចាបណ្ដឹងអាជ្ញាបានន័យថាព្រះអាជ្ញាគាត់ជាម្ចាស់បណ្ដឹងអាជ្ញាចាចាត្រូវតែមានលក្ខណៈជាបណ្ដឹងអាជ្ញាទោះអំពើហិង្សានេះបានកន្លងផុតហើយក៏ដោយបណ្ដឹងអាជ្ញាត្រូវតែធ្វើឡើងតាមបែបបទចាដែលមានចែងក្នុងច្បាប់នេះនឹងច្បាប់នីតិវិធីប្រមទ័នជាធរមានណាចាគឺក្នុងច្បាប់ទាំងហាមដាច់ខាតបើមានករណីអំពើហិង្សាពាក់ព័ន្ធនឹងករណីរំលោភសិទ្ធិសន្តិវៈឬក៏ពាក់ព័ន្ធនឹងករណីអំពើហិង្សាក្នុងគ្រួសារដែរប៉ុន្តែវាយធ្ងន់ធ្ងរសន្លប់ឬក៏របួសស្នាមធ្ងន់ធ្ងរគឺអាជ្ញាធរមូលដ្ឋានគឺគាត់គ្មានសិទ្ធិក្នុងការសម្របសម្រួលឬផ្សះផ្សាទេចាចាំបាច់ត្រូវតែបង្កសំណុំរឿងទៅកសាងសំណុំរឿងទៅតុលាការថ្នាក់លើជាបន្តបន្ទាប់ចាហើយដោយករណីអូននិយាយថាបើមានករណីរំលោភហើយក្រុមគ្រួសារមកសម្របសម្រួលឲ្យរៀបការចាចាគឺករណីនឹងមានច្រើនចានៅតុលាការគឺមានច្រើនចាដូចមានករណីខ្លះគូសង្សារស្រឡាញ់គ្នាចាប៉ុន្តែឪពុកម្ដាយមិនស្របគ្នាប៉ណ្ងទៅតុលាការថាជាការរំលោភដោយរឿងនៅតុលាការសាលាដំបងកាលពីប្រហែលឆ្នាំមុននោះចាចាគូសង្សារពីរនាក់ហ្នឹងមិនស្រឡាញ់គ្នាឪពុកម្ដាយប៉ណ្ងទៅតុលាការពាក់ព័ន្ធករណីរំលោភក្នុងរឿងហ្នឹងជន់រងព្រោះឬជន់ចាប់ចោលបានជ្រុតគ្នាទៅឲ្យខេត្តពោធិ៍សាត់ចាដល់ពេលមកដល់តុលាការសាលាដំបងពីរនាក់ហ្នឹងគេស្រឡាញ់គ្នាបដូរបដាច់គេអត់មានរំលោភផងវារហូតដល់ពេលឪពុកម្ដាយធ្វើអញ្ចឹងរហូតដល់ពីរនាក់ហ្នឹងពួកគាត់ហ្នឹងគឺស្ម័គ្រចិត្តថាគាត់នឹងស្លាប់រួមគ្នាចង់លោតសម្លាប់ខ្លួនពីតុលាការជាខាងលើតុលាការចាអាហ្នឹងមួយអាហ្នឹងពាក់ព័ន្ធនឹងក្មេងៗស្រឡាញ់គ្នានីតិជនណាមានអនីតិជនទេគាត់នីតិជនហើយចាអាហ្នឹងមួយអាហ្នឹងវាដល់ពេលចុងក្រោយមកវាទៅជាអត់មានជារឿងរំលោភទេព្រោះវាអត់មានរំលោភទេព្រោះគេស្រឡាញ់ស្ម័គ្រស្មោះគ្នាទេចាដោយករណីដែលអូននិយាយថាវាជារឿងរំលោភដល់ក្រោយមកឪពុកម្ដាយឲ្យសម្របសម្រួលឲ្យគ្នាយ៉ាងទៅរៀបការជាមួយគ្នាយ៉ាងទៅដើម្បីកុំឲ្យទី1គាត់ខ្មាស់គេប្របីនៃគៀបសង្កត់អញ្ចឹងណាកូនស្រីលោបអញ្ចឹងទៅប្តឹងប្រដាល់ទៅវាវែងឆ្ងាយវាខ្មាស់គេផងអីផងទី1ទី2ទៀតដោយនឹកគិតថាបើប្តឹងប្រដាល់តឡាការយើងក៏មានការលំបាកមានអីអញ្ចឹងហើយបើហៅខាងប្រុសគេសម្រួលត្រូវរើគ្នាហើយបើខាងស្រីវាអញ្ចឹងឯកភាពអីអញ្ចឹងទៅវាមានដែរបញ្ហាហ្នឹងបើបើនិយាយតាមផ្លូវច្បាប់បើហៅមានករណីរំលោភវាមិនមែនជារឿងដោយថាជារឿងឯកភាពគ្នាជារឿងព្រមព្រៀងទេវាចាក់ករណីរំលោភហើយបើយើងសម្រួលតាមហ្នឹងគឺវាខុសច្បាប់ហើយចាច្បាប់យើងមានចែងយ៉ាងច្បាស់ចាដោយសារតែពេលវេលាយើងបានគៀកមកដល់ទីបញ្ចប់ហើយតើលោកស្រីមានជាអនុសាសន៍ខ្លីៗយ៉ាងណាដែរទៅកាន់ទីអ្នកស្ដាប់ចាអរគុណចាជាអនុសាសន៍របស់នាងខ្ញុំក្នុងនាមជាមេធាវីហើយយើងបានឆ្លងកាត់បទពិសោធន៍នឹងជាច្រើនជាពិសេសការខ្ញុំនៅធ្វើជាមេធាវីនៅក្នុងអង្គការក្រមនៃច្បាប់ការពារសិទ្ធិកម្ពុជាដែលហៅកាត់ថា CDP ហ្នឹងគឺខ្ញុំទទួលបន្ទុកការពារជនរងគ្រោះពាក់ព័ន្ធនឹងករណីរំលោភសិទ្ធិសន្តិវៈករណីជួញដូរផ្លូវភេទអនាចារអីហ្នឹងចាចាគឺយើងឃើញថាឲ្យជនរងគ្រោះដែលជួបប្រទះបញ្ហាហ្នឹងគឺទទួលនៅឲ្យបញ្ហាប្រឈមធ្ងន់ធ្ងរឬក៏ផលប៉ះពាល់ច្រើនណាស់ចាពាក់ព័ន្ធបញ្ហាហ្នឹងជាពិសេសពាក់ព័ន្ធនឹងបញ្ហាសុខភាពហើយស្ថានភាពសេដ្ឋកិច្ចនិងឲ្យសង្គមក៏យើងឃើញថាមានការប៉ះពាល់ច្រើនបើមានករណីជួញដូរច្រើនឬករណីរំលោភសិទ្ធិសន្តិវៈច្រើនអញ្ចឹងហើយពាក់ព័ន្ធនឹងបញ្ហាសុខភាពពាក់ព័ន្ធនឹងការភ័យខ្លាចរបស់ជនរងគ្រោះហ្នឹងអញ្ចឹងយើងឃើញថាសរុបឡើងវិញមកឃើញថាបើប្រទេសយើងមិនមានការជួញដូរច្រើន
ឬក៏ប្រទេសយើងមានសុវត្ថិភាពគឺជនគឺប្រជាជនខ្មែរយើងមានការសុខចិត្តអញ្ចឹងទន្ទឹមនឹងនឹងដែរគឺអាជ្ញាធរមានសមត្ថកិច្ចគឺរាជរដ្ឋាភិបាលនឹងរាជរដ្ឋាភិបាលធ្វើម៉េចមានការសហការល្អគឺមានការពង្រឹងផ្នែកច្បាប់ទី1ពង្រឹងផ្នែកច្បាប់ទី2សុវត្ថិភាពតាមភូមិតាមឃុំឲ្យល្អដើម្បីឲ្យប្រជាពលរដ្ឋយើងនឹងដូចថាការធ្វើដំណើរអីចឹងឲ្យប្រកបដោយសុវត្ថិភាពយើងឃើញថាតំបន់ខ្លះជាតំបន់ព្រៃភ្នំអញ្ចឹងពាក់ព័ន្ធនឹងសុវត្ថិភាពឲ្យភូមិឃុំគឺយើងឃើញថាតំបន់ខ្លះមានការលំបាកអញ្ចឹងដោយថាការធ្វើដំណើរតាមព្រៃតាមដបអញ្ចឹងគឺជួបប្រទះបញ្ហាអស់ហ្នឹងចាបញ្ហាចាប់រំលោភអីអញ្ចឹងទន្ទឹមហ្នឹងគឺយើងសុំឲ្យថាខាងអីខាងមន្ត្រីមានសមត្ថកិច្ចក៏ដូចជាខាងរដ្ឋាភិបាលគឺលោកក្រុមមានវិធានការពាក់ព័ន្ធនឹងបញ្ហាហ្នឹងខាងសុខភាពប្រជាពលរដ្ឋពាក់ព័ន្ធនឹងការពង្រឹងផ្លូវច្បាប់ឲ្យបានតឹងរឹងចាចាចាអរគុណលោកស្រីចាចាហើយខ្ញុំក៏មានជាការបន្ថែមមួយដែរទៅដកទៅកាន់គណៈបកនយោបាយដោយសារតែយើងឃើញថាការបោះឆ្នោតហ្នឹងគឺចិត្តគៀកចូលមកដល់ហើយអញ្ចឹងនេះខ្ញុំក៏សូមស្នើឲ្យមាននៅការលុបបំបាត់នៅការរំលោភអំពើការលុបបំបាត់នៅអំពើរំលោភសិទ្ធិសន្តិវៈនេះនៅក្នុងគោលនយោបាយរបស់គណៈបកនីមួយៗផងដែរចាដើម្បីធ្វើឲ្យប្រកាសថាប្រទេសយើងនឹងមិនមានការរំលោភបំពានទៀតទេចានៅគណៈពេលនេះនេះខ្ញុំក៏សូមថ្លែងអំណរគុណទៅកាន់វាគ្មិនដែលបានចំណាយពេលវេលាក៏ដូចជាចែករំលែកនូវបទពិសោធន៍និងចំណេះដឹងមកកាន់កម្មវិធីចាហើយក៏សូមអរគុណទៅកាន់ប្រិមត្តដែលបានខលចូលរួមនិងតាមដានស្ដាប់កម្មវិធីរបស់នេះខ្ញុំផងដែរចានៅគណៈពេលនេះនឹងខ្ញុំក៏សូមអរគុណសូមគោរពលា